នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទហេងសកលសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទមួងណារ៉េតក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍ពី2 រោចខែបុស្ឆ្នាំវកអត្តសកពុទ្ធសករាជ2566ដែលត្រូវនឹងថ្ងៃទី14ខែមករាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប
ลูกสามเรียงซีอาอางทาตุลากามริกกำปุ้งดำนาการสำนวนเรื่องได้ลูกสนาอ้อยกรมหุ่นเชฟรอนบัญชีวิดีโอแตะเต้นกิจกรรมลูกบันทึกแกมเลย มนตรีคณะปราชญ์ในขาดกำปองทมสำหรับบรรจุนเปียบันดังการในสมลบชมูชนบารเตปีบัญชีชมูจอชมูบัชนาโนโกโจบอสลาวทอสำหรับดาลัยลูกเดินปุตติได้จบเจ้าทับบากลานบกปลีในกรงปลอยแปดมนุษย์เจ็ดบุญรอยเนี่ยบานปุลาฮาขนมขาดปีเซิงเซิงคณีรวมหนึ่งปอดเมียนเซิงเซิงเตียด บาดเจ็บบรรทัดเตียนนิคชมบาดมวงนเรศสมจูนปอดเมียนปืนสดาเมดักนอมคณะปะประชังไอดังถาเมทวีระบักล้วนได้จี้จนจีดอเมริกังปรับทาตลากาสหรัฐอเมริกในรอดกาลิฟอร์เนียก่อมปงใต้ดำนาการขนงสมนำเรืองโลกบันเดตการไล่ให้หนุ่มเป็นนี่ลูกสามแรงซีบันดะบันดังกาปีไข้ธนูชนำปีปอนดับประมุยดอยสนาสมอัยตลากาอเมริกบงกอบเตยกรมหุ่นเชฟรอนได้จี้กรมหุ่นเมระบักกรมหุ่นเปล่งสั่งกาลเต็ก ในที่กรงพนมเปญอ้อยบัญชีวิดีโอคลิปได้ทอดบานปีสกรรมอภิบาลประหารลูกบันดาลกรรมไล่ในขนมฮางสตาร์มาร์ดสมรู้ในเนียงสนับสกดายริการบอลลูกมอมมณีรอดอัมพีเรื่องนี้ด้วยต่อเติมประมุกดักนวมปะสกุลจีดอ่างถ่าขนมสมนมเรื่องพรมตวนนี้ตุลาการบริประกอบนะหนึ่งเจนในการดับล็อกสลายขนมเปย์ขมุกในเฮ้ยคณะเปย์ได้ลูกสามแดงสียางถ่ามีทีวีระบอกล้วนกลมปวงจะถวยไก่การในจิ้มมวยหนึ่งตุลาการ ก็รอเตี้ยบันดังระบอบลูกบานโจลลอไลตุลากากาติไคทนูกันแล้วตัวนี้ทลายปราบดีเจรตามตุลซาปีประเทศบารังแล้วท้ายที่ระบายมะกระลูกสามเรียงเสียดังทามีทีวีระบอบลูกได้จีจุนเชียดอเมริกันบ้านเป็นเจ้าปราบมุนเลยท่าตุลาการเมริกกำปองแต่จัดวิทยาการเลยในเตวิธีจุ่มเวงบันดังระบอบลูกเฮ้ยฉลายตอบนั่งสำนวนท่าตายชื่อเจ้าแบบหนาจุ่มโพสกได้สำหรับในปีตุลากานุปัญหานี้ตระบานไม่ดึงนวลปะไปช่างมีนโซเตเทนิยมท่า ตุลาการอเมริกคือข้อพิจารณาการของการเมืองลูกเมียนจิมเนื้อทาตุลาการเราจะรอดอเมริกเมียนเพียบไอเกเรตหนึ่งเฟอร์ไกการโดยยุติทว่าคือประกอบนะกรุ๊ปสมนมเรื่องได้ตุลาการตัดตัวโยกตัวปิจารณาเฮ้ยคือกลุ่มรอเคยตุลาการอเมริกอับตกหรือบัดเรื่องก็ได้จอมาดองนานุเลยตุลาการสุดที่ไอเกเรตนั่นคือเธอจะไอสำหรับไอจอจะเชิญมูลค่าจะมาด้วย เอาอย่ากรมหุ้นอเมริกเตรียมเริ่มเอาอย่ากรมหุ้นอเมริกกลางนะก็ได้เสียนามีนพอต่างเอาไปมวยเจาะตรงตัวหนึ่งคิดกรรมเอาไปมวยเตรียมแต่บางห้างให้บันเจงพอต่างลูกบาทบรรทุกจิตลูกสามเรียงสีบางห้างปีโซเตเทนยมท้าตุลาการอเมริกไอ้หนึ่งเจงเด็กกาบังควับอ้อยกรมหุ้นเชฟรอนบันเจงวิดีโอแต่ทอดบานปีสกามาเพียบเพื่อเครียดลูกบันเดกแกมไรก็ได้จ่อก็ไม่ต้องรำรูปนี่นอนเหมือนตัวไอ้ดังปีเปเปเลียเจเลีย และตุลาการหนึ่งเชียนตบากาจำนวนจำเรียนนอลายนูได้เตะเป็นเรือนี่เมื่อถึงนวลปะประชังได้ตระบานรัฐธิบาบัดเพลามันออยเบิลโจสรกวิงบานดาบันดังโตตุลาการอเมริกาปิดท้ายที่ดับประมวยไข่ธนูชนำปีปอนดับประมวยนาสมัยตุลาการอเมริกบังกว่าไปกรมหุ่นเชฟรอนนี่บังเจงวิดีโอคลิปและทอดบานปีสกรรมมาเพียบบังประหารลูกบันเดกแกมไรการปิดไข่กะกระดาษชนำปีปอนดับประมวยดันหุ่มปอตตะเลยการบราสวัตเตเพียบสเตอร์กรุบจุ้งหนึ่งนอยจอมกระดาษที่ประจมจนพอง ลูกสามเรียงสีอยู่ในกลุ่มตุลาการที่กรงพรมเป็นท่าโดยซาแต่เหมือนเมียนเพียบไอกรีกจะให้พอลนวมเอาสำนวนเรื่องในบอดกระดึ๊ดตระบานโอบันลายเปลี่ยนเชียงประมวยไทยมาเฮ้ยชลัยตอบเรื่องนี้เนี่ยนวมเพียบตุลาการกรงพรมเป็นลูกลีสพันนาอ่างการปิดคายที่ดอกมะกระดาษท่าตุลาการกำปองแต่บรรตอนในเตวิธีเทียบขนมดมละการเลยการบัดบรรจบการเสืบสูนี่การปิดคายที่มาภัยใบไข่ธนู เจ้ากรมสืบสวนในตุลาการกรมพรมเป็นลูกเสียงเลี้ยงบานประกาศจูนดำนังดอนลูกใสบูรจนาปิกะบัดบรรจบในการสาสู่ขนมสำนมเรืองปุโรหมตวนมวยในเฮ้ย
យ៉ាងនេះក្តីមេធាវីជនជាតិអង់គ្លេសលោករីឆាដរ៉ូជឺនៃក្រុមមេធាវីក្លុបបាល់ឌីលីជិនដែលតំណាងពលរដ្ឋរងគ្រោះក្រុមរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងដាក់បណ្ដឹងរបស់លោកទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ចំណែកលោកអំសំអាតប្រធានក្រុមប្រឹក្សាអង្គការអង្គការលីកូដូយល់ឃើញថានេះជាជំរឿនល្អហើយដែលតុលាការនៅអាមេរិកចាប់ផ្ដើមលើកយកករណីសំណុំរឿងនេះទៅពិចារណានោះលោកមានជំនឿថាតាមរយៈការបំពេញកិច្ចការដ៏ឯករាជ្យតុលាការអាមេរិកអាចនឹងបង្កប់ឲ្យក្រុមហ៊ុនឆេវរ៉ុនបញ្ចេញវីដេអូឃ្លីបហើយនឹងដឹងថាតើនរណាខ្លះដែលពាក់ព័ន្ធក្នុងរឿងក្តីដ៏សំខាន់មួយនេះ ខ្ញុំគិតថាទៅរដ្ឋបាលឆ្លាការគេនេះគេបាញ់ប្រកហើយនឹងអាស្នើសុំឲ្យឆេវរ៉ុននឹងអាចបង្ហាញនៅកាមេរ៉ាទាំងអស់នឹងដើម្បីដាក់ចូលទៅឆ្លាការហើយបង្ហាញអំពីភាពពិតនៅក្នុងកាមេរ៉ានឹងលោកសំរងស៊ីដែលចាប់ផ្ដើមគោះកកាយរឿងក្តីដ៏ជំរងចម្រាស់នេះព្រោះតែមានបកប្រឆាំងរូបនេះចូលឃើញថាអ្នកនៅពីក្រោយនៃអំពើបាញ់ប្រហារនេះគឺជាមនុស្សដែលមានអំណាចនិងឥទ្ធិពលនៅកម្ពុជា ថាត់ក្រុមហេតផលីហើយដែលធ្វើឲ្យតុលាការនៅកម្ពុជាមិនហ៊ានចេញមុខរោគអ្នកបញ្ជាពីខាងក្រោយខ្នងនិងឃាតករពិតមកផ្ដន់ទាទូបានខ្ញុំមមនីរៈអាស៊ីសេរីភ្នំពេញបានលោកអ្នកស្ដាប់ជាទីមេត្រីមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តកំពង់ធំអះអាងថាពួកគេសម្រេចបញ្ជូនពីបណ្ដឹងជំវិញករណីស្នើឲ្យលុបឈ្មោះជនបរទេសពីបញ្ជីឈ្មោះបោះឆ្នោតទៅកោចបតាមរយៈមេធាវីរបស់ខ្លួនបន្តទៀត ការសម្រេចនេះបន្ទាប់ពីអាជ្ញាធរឃុំមួយចំនួននៅខេត្តកំពង់ធំបានច្រានចោលពាក្យបណ្ដឹងរបស់មន្ត្រីគណៈបកប្រឆាំងដោយរក្សាទុកឈ្មោះជនបរទេសឲ្យនៅដដែលលោកសោតសុប្រាថ្នារាយការណ៍ព័ត៌មាននេះ អាជ្ញាធរឃុំចំនួន3នៅក្នុងខេត្តកំពង់ធំសម្រេចច្រានចោលបណ្ដឹងទាមទារឲ្យលុបឈ្មោះជនបរទេសតាមការស្នើសុំរបស់មន្ត្រីគណៈបកសង្គ្រោះជាតិ ដោយឡែកនៅឃុំមួយទៀតសមាជិកក្រុមប្រឹក្សាឃុំសម្រេចនៅព្រឹកថ្ងៃទី13មករាឲ្យលុបឈ្មោះពលរដ្ឋម្នាក់ដែលមន្ត្រីគណៈបកប្រឆាំងបញ្ជាក់ថាជាជនជាតិវៀតណាមប្រធានប្រតិបត្តិខេត្តកំពង់ធំគណៈបកសង្គ្រោះជាតិលោកសុនចន្ទធីមានប្រសាសន៍ថាលោកត្រៀមបញ្ជូនពាក្យបណ្ដឹងជំទាស់ទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាទោចបតាមរយៈមេធាវីរបស់ខ្លួនបន្តទៀតនៅថ្ងៃទី13មករា ការសម្រេចដូច្នេះពីព្រោះខាងលោកមិនពេញចិត្តចំពោះការអនុម័តរបស់សមាជិកក្រុមប្រឹក្សាឃុំចំនួន3គឺឃុំទំរិញឃុំដងកំបិតស្ថិតនៅស្រុកសំដានឃុំស្រឡៅស្រុកបារាយដែលបន្តរក្សាឈ្មោះជនបរទេសចំនួន4នាក់នៅក្នុងបញ្ជីឈ្មោះបោះឆ្នោតដដែលលោកយល់ថាប្រសិនបើរក្សាឈ្មោះជនបរទេសនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតហើយពួកគេមានសិទ្ធិបោះឆ្នោតគឺប៉ះពាល់ដល់ការសម្រេចចិត្តរបស់ប្រជាជនខ្មែរយ៉ាងធ្ងន់ធ្ងរ ខ្ញុំរកថាខ្ញុំចែងថាមានតែគរខ្មែរមានសិទ្ធិខ្មែរទេដែលមានសិទ្ធិនៅក្នុងការសម្រេចជោគវាសនាអនាគតប្រទេសជាតិរបស់ខ្លួនដូច្នេះយើងស្អាយទៅលើជនបរទេសទាំងអស់នេះដែលមិនទាន់មានលក្ខខណ្ឌច្បាប់ទៅទទួលស្គាល់ពួកគាត់ថាជាពលរដ្ឋខ្មែរស្របច្បាប់អញ្ចឹងពេលដែលគាត់មកធ្វើសេចក្តីសម្រេចច្បាស់ជាធ្វើសេចក្តីសម្រេចនឹងស្អាយទៅលើផលចំណេញតួខ្លួនរបស់ក្រុមគាត់របស់ប្រទេសរបស់គាត់ហើយអញ្ចឹងមិនប
ដែលបានចាប់ខ្លួនអ្នកបទល្មើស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 ដែលបានចាប់ខ្ល
ដោយសាវនាការសម្រាប់លើមិនដឹងទាំងនេះដោយមានឃុំចំនួន 3 សម្រាប់យុទ្ធសាស្ត្រទុកឈ្មោះជនបរទេសឲ្យនៅដដែលចំណែកឃុំកំពង់ស្វាយស្រុកកំពង់ស្វាយសមាជិកក្រុមប្រឹក្សាឃុំសម្រាប់លុបឈ្មោះជនបរទេសចោលដោយយោងទៅលើជននោះមិនមានព្រះរាជក្រឹត្យពីព្រះមហាក្សត្រដើម្បីបានចូលជាសញ្ជាតិខ្មែរត្រឹមត្រូវតាមច្បាប់ម្យ៉ាងនិយាយខ្មែរមិនបានច្បាស់ផង មេឃុំស្ដីទីនឹងជាប្រធានក្រុមប្រឹក្សាឃុំកំពង់ស្វាយលោកជាយឿនមានប្រសាសន៍ថាការសម្រេចលុបឈ្មោះពលរដ្ឋឈ្មោះកានខាចេញពីបញ្ជីឈ្មោះបោះឆ្នោតគឺធ្វើឡើងដោយសម្លេងភាគច្រើនដែលមាននៅក្នុងអង្គប្រជុំទោះបីជាយ៉ាងនេះក្តីលោកអះអាងថាពលរដ្ឋឈ្មោះកានខានឹងប្តឹងជំទាស់ទៅកោជបោចំពោះការសម្រេចនេះ មានលាយថយលុបពីគៀនជាក៏ថ្ងៃណាទីយ៉ាក់អ្នកប្តឹងពីគៀនជារ៉ូបរីសក្រាក់ជានៅអត់មានបរីសក្រាក់ខ្មែរបានយកទៅបែរឡើងវិញដើមមិនដឹងនៅឃុំកំពង់ស្វាយម្នាក់ដែលប្តឹងទាមទារឲ្យលុបឈ្មោះជនបរទេសគឺលោកស៊ឹមសាងបញ្ជាក់ថាលោកពេញចិត្តចំពោះការសម្រេចរបស់សមាជិកក្រុមប្រឹក្សាឃុំពេលនេះ
ពីព្រោះលោកយល់ថាការផ្ដល់ឯកសារដល់ជនបរទេសមួយចំនួនគឺមិនបានត្រឹមត្រូវតាមច្បាប់ឡើយ បាទគាត់នឹងយើងចង់បានឲ្យវាស្របទៅតាមច្បាប់ហ្នឹងឲ្យមានរៀងច្រិតមានអីច្បាស់លាស់ទៅយើងទូយកបានណាប៉ុន្តែគាត់មិនខ្វះហ្នឹងអញ្ចឹងយើងមិនអាចទូយកបានអញ្ចឹងបើយើងឃើញថាមានកំហុសអញ្ចឹងយើងនៅស្ងៀមក៏វាមិនតែដែរត្រូវតែតស៊ូមតិដើម្បីដោះស្រាយបានច្បាស់ប្រភពនៅដើមបញ្ជាក់ថាលោកក៏ត្រៀមខ្លួនរួចរាល់ហើយសម្រាប់ការបំភ្លឺនៅដំណាក់ការកោជបបន្តទៀត នីតិវិធីប្តឹងជំទាស់គឺមាន3ដំណាក់ការទី1គឺដំណាក់ការក្រមប្រឹក្សាធម្មនុញ្ញលោកសុនចន្ទធីបញ្ជាក់ថាប្រសិនបើសំណើសុំលោកឈ្មោះជនបរទេសនៅដំណាក់ការកោជបនៅតែបរាជ័យខាងលោកនឹងបញ្ជូនពាក្យបណ្តឹងទាំងនោះទៅក្រមប្រឹក្សាធម្មនុញ្ញបន្ថែមទៀតខ្ញុំបាទសូមសុខប្រាថ្នាអសីសរីពីខេត្តកំពង់ចាម បាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាគឺលោកដិនពុទ្ធីដែលជាប់ចោទថាបានបើកឡានបុកប៉ូលីសនៅប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅពេលនេះត្រូវបានតឡាការសម្រេចដោះលែងឲ្យនៅក្រៅឃុំហើយកាលពីរសៀលម្សិលមិញនេះលោកលេងម៉ាលីរាយការណ៍ព័
ដោយសភាស៊ើបសួរសាលាធរក្នុងសវនាការបិទទ្វារមួយជាមួយមេធាវីការពាក្តីចុងចោតនៅព្រឹកថ្ងៃទី13មករាមេធាវីការពាក្តីឲ្យលោកដឹងពុទ្ធីគឺលោកគឹមសុជាតិថ្លែងនៅក្រៅសវនាការនោះថាការដោះលែងនេះជាការដោះលែងនៅក្រៅឃុំបណ្ដោះអាសន្ន ក្រោមលក្ខខណ្ឌរបស់តុលាការមួយចំនួនគឺมันឲ្យគាត់ផ្លាស់ប្តូរអាសយដ្ឋានដោយគ្មានការសម្រេចពីតុលាការហើយឲ្យឆ្លើយតបទៅនឹងការកោះហៅគ្រប់ដោយការកោះរបស់ក្រុមស៊ើបសួរហើយនឹងមួយទៀតមានន័យថាมันឲ្យផ្លាស់ប្តូរហើយនឹងត្រូវបង្ហាញខ្លួននឹងត្រូវឆ្លើយតបទៅនឹងការកោះដែលចាត់តាំងដោយក្រុមស៊ើបសួរហ្នឹងក៏ដាក់លក្ខខណ្ឌ 3 ចំណុចណាក្នុងសេចក្តីសម្រេចរបស់មិញឲ្យដោះលែងភ្លាមបាទអញ្ចឹងបើស
ោះលែងលោកទាំងស្រុងតែម្ដងរឿងនេះទាំងខ្ញុំផ្ទាល់ក៏ដូចជាមហាជនយល់ឃើញថាវាដូចជាមិនត្រឹមត្រូវទេហើយយើងឃើញថានៅពេលដែលចាប់គាត់ដាក់ពន្ធនាគារវារឿងអយុត្តិធម៌សម្រាប់គាត់ប៉ុន្តែពេលនេះយើងសប្បាយចិត្តនៅពេលដែលខាងតុលាការបានដោះលែងគាត់មានសេរីភាពប៉ុន្តែគាត់ថាយ៉ាងណាគាត់នៅក្នុងការត្រួតពិនិត្យរបស់តុលាការបានន័យថាសិទ្ធិរបស់គាត់ត្រូវបានដកមួយចំនួនហើយដល់ពេលអញ្ចឹងយើងចង់ឲ្យខាងតុលាការនោះស្វែងរកផ្ដាងឲ្យបានច្បាស់លាស់ហើយបន្ទាប់មកគឺទម្លាក់ការចោទប្រកាន់ទាំងស្រុងមកព្រោះកុំឲ្យបាត់បង់សិទ្ធិនៅក្នុងការធ្វើសកម្មភាពសមាគមក៏ដូចជាកម្មភាពផ្សេងៗក្នុងនាមជាពលរដ្ឋរបស់គាត់មេធាវីកាពីក្តីគឺលោកគឹមសុជាតិថ្លែងថាប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកងួនរតនាបានចេញសេចក្តីសម្រេចដោះលែងលោកដិនពុទ្ធីក្រោយពេលដែលលោកលើកសំអាងហេតុ6ចំណុចធំៗសម្រាប់ការពិចារណាទីមួយពាក់ព័ន្ធទៅនឹងការយកឃើញរបស់ជំរំធ្វើសួរសាលាដំបងណាដែលគេលើកឡើងគេថារឿងនឹងអត់ទាន់ជឿនលឿនហើយបើសិនជាមានការដោះលែងអាចមានការត្រូវរើសសាស័យប៉ុន្តែរឿងនេះគឺអត់ទេមានន័យថារហូតម្ដងថ្ងៃនេះសាលាការបានពេញកិច្ចអស់ហើយដោយសាស័យបានចូលឆ្លើយដោយយើងបានដឹងណាទី2យើងលើកពីគោលការណ៍សេរីភាពនៃជនត្រូវចោតហើយចំណុចមួយទៀតយើងលើកពីផ្ទះសនកម្មព្រោះអីតាមអ្វីដែលយើងបានដឹងគឺតាមបណ្ដឹងរដ្ឋមួយនេះបានឆ្លើយនឹងគឺថាគាត់អត់មានអីប៉ះពាល់អីធ្ងន់ធ្ងរទេហើយគាត់មិនបានប្រឹងទាមទារសំណងទេតែមួយទៀតយើងលើកអំពីស្ថានភាពជីវភាពគ្រួសារផងគាត់មានកូនក្នុងបន្ទុកជាដើមហ្នឹងហើយចំណុចសំខាន់មួយទៀតនេះយើងលើកឡើងអំពីមជ្ឈដ្ឋានទូទៅដែលគេយល់ថារឿងហ្នឹងវាមិនមែនជារឿងដែលត្រូវឃុំខ្លួនអញ្ចឹងទេហ្នឹងសមាហេតុទាំងអស់ហ្នឹងខ្ញុំបានលើកឡើងជូនអង្គសាស្ត្រាចារ្យហ្នឹងតាកតោនៅវីដេអូឃ្លីបដែលបង្ហាញពីហេតុការណ៍លោកដិនពុទ្ធីបើកឡាននៅថ្ងៃទី22ធ្នូនោះលោកមេធាវីមិនបានលើកមកទេព្រោះលោកថាបានដាក់បង្ហាញនៅសាលាដំបងខេត្តបន្ទាយមានជ័យរួចហើយលោកដិនពុទ្ធីត្រូវបានសាលាដំបងខេត្តបន្ទាយមានជ័យចោទប្រកាន់ពីបទបង្កហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសហើយបញ្ជូនទៅឃុំឃាំងនៅពន្ធនាគារខេត្តកាលពីថ្ងៃទី24ធ្នូឆ្នាំ2016លោកអាធុនមានប្រសាសន៍ថាករណីនេះជាការធ្វើមិនត្រឹមត្រូវហើយថាលោកដិនពុទ្ធីជាសកម្មជនមានឥទ្ធិពលមួយរូបដែលបានតស៊ូមតិជាមួយប៉ូលីសខ្មែរនិងថៃដើម្បីជួយពលករនិងអ្នកអូររទេសនៅច្រកទ្វារប៉ោយប៉ែតបានជាច្រើនអ្នករហូតមកដល់ល្ងាចថ្ងៃទី13មករាលោកដិនពុទ្ធីនៅតែមិនទាន់បានចេញពីពន្ធនាគារខេត្តបន្ទាយមានជ័យនៅឡើយទេព្រោះដោយការសម្រេចឲ្យដោះលែងនៅមិនទាន់ទៅដល់ដៃប្រធានពន្ធនាគារនៅឡើយខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញបាទលោកនាងជាទីមេត្រីសាច់ញាតិនិងក្រុមគ្រួសារលោកដិនពុទ្ធីនៅថ្ងៃសៅរ៍នេះនឹងប្រមូលផ្ដុំគ្នានៅមុខពន្ធនាគារខេត្តបន្ទាយមានជ័យដើម្បីរង់ចាំការដោះលែងលោកដិនពុទ្ធី
បាទលោកនាងជាទីមេត្រីមន្ត្រីសាវជឿផ្នែកសេរីភាពសារព័ត៌មានអាអង្គថាការរៀបចំជួបអ្នកកសែតរបស់លោកហ៊ុនសែនគឺជាឆាកលខោនតាមមូលហេតុអ្វីខ្លះបានជាមានការហាងបែបនេះបាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពុស្ដារជុំវិញនឹងនេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនេះពេលបន្តិចទៀតនេះ បាទចំណាយឯនៅក្រុងព្រះសីហនុឯណោះវិញរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទប្រកាសដល់ប្រជានេសាទសមុទ្រឲ្យផ្អាកធ្វើរបរនេសាទត្រីកំងឬត្រីផ្លាធូររយៈពេល2ខែកន្លះដើម្បីទុកឱកាសឲ្យត្រីប្រភេទនេះពងកូនបន្តពូជក្នុងដែនសមុទ្រកម្ពុជានារដូវបិទនេសាទឆ្នាំនេះ អ្នកក្លមមើលសង្គមគ្រប់គ្រងចំណាត់ការនេះហើយស្នើឲ្យអ្នកនេសាទសមុទ្រដែលប្រើឧបករណ៍នេសាទធំៗត្រូវចូលរួមអនុវត្តខ្លឹមសារនេះឲ្យបានទាំងអស់គ្នាប្រយោជន៍រក្សាឲ្យត្រីកំងឲ្យកាន់តែសម្បូរច្រើនថែមទៀតនាថ្ងៃអនាគតពីខេត្តប្រស័យអនុលោកដានអយុធ្យារាយការណ៍ព័ត៌មាននេះ សេចក្តីជូនដំណឹងមានចុះហត្ថលេខានឹងបោះត្រាលោកអេងជាសានប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាប្រធានរដ្ឋបាលជលផលបានឯដឹងថារដូវសម្រាប់ត្រីកំងឬត្រីផ្លាធូបន្តពូជនៅក្នុងដែនសមុទ្រកម្ពុជានឹងចាប់ផ្ដើមពីថ្ងៃទី15ខែមករាដល់ថ្ងៃទី31ខែមីនាឆ្នាំ2017លោកអេងជាសានបានស្នើដល់ប្រជានេសាទមានរបរនេសាទត្រីកំងទាំងអស់ ឲ្យបញ្ឈប់សកម្មភាពធ្វើនេសាទត្រីកំងនៅរដូវរដ្ឋបាលជលផលហាមឃាត់នេះឲ្យបានទាំងអស់គ្នាប្រយោជន៍រួមចំណែករក្សានឹងការពារធនធានជលផលសមុទ្រឲ្យបានគង់វង្សទៅថ្ងៃអនាគតនាយកខណ្ឌរដ្ឋបាលជលផលកំពង់សោមខេត្តព្រះសីហនុលោកនេមចម្រើនផ្ដល់សម្ភារតាមទូរសាពឲ្យអាស៊ីសេរីដឹងនៅថ្ងៃសុក្រទី13ខែមករាថា ការបិទនេសាទនេះគឺរដ្ឋបាលជលផលមិនបានហាមឃាត់ប្រជានេសាទដែលប្រើឧបករណ៍ចាប់ត្រីកំងជាលក្ខណៈគ្រួសារទូចតាចនោះទេលោកស្នើដល់ប្រជានេសាទប្រើឧបករណ៍ខ្នាតធំនិងអាជ្ញាធរពាក់ព័ន្ធនៅតាមដែនសមុទ្រខេត្តព្រះសីហនុឲ្យចូលរួមសហការអនុវត្តសេចក្តីជូនដំណឹងផ្អាកនេសាទត្រីកំងឬត្រីផ្លាធូក្នុងរយៈពេល2ខែកន្លះឲ្យបានទាំងអស់គ្នា យើងបាត់នឹងបាត់ឧបករណ៍សិប្បកម្មប្រែប្រែមើលលក្ខណៈគ្រួសារយើងមិនហាមឃាត់គាត់ទេឧបករណ៍សិប្បកម្មឧបករណ៍ដែលរត់សំណត់ឲ្យបងប្រាក់ខ្លួនដែនសាបានហ្នឹងហើយឧបករណ៍លក្ខណៈគ្រួសារបើនេថាឧបករណ៍ដែនសាបនៅតាមសហគមន៍ស្អីហ្នឹងគាត់មិនជាប់ក្នុងបងប្រាក់ខ្លួនដែនសាដល់ហ្នឹងយើងមិនហាមឃាត់គាត់ទេ អ្នកសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តព្រះសីហនុលោកប៊ុនរិទ្ធស្នើដល់រដ្ឋបាលជលផលនិងអាជ្ញាធរពាក់ព័ន្ធត្រូវរួមសហការគ្នាអនុវត្តខ្លឹមសារបញ្ឈប់ធ្វើនេសាទត្រីកំងនៅរដូវត្រីប្រភេទនេះបងកូនបន្តពូជឲ្យបានត្រឹមត្រូវជាជាងមានតែនៅលើក្រដាសប៉ុន្តែគ្មានការអនុវត្តជាងនេះទៀតក៏ត្រូវតាមដានទៅលើសកម្មភាពរបស់អ្នកនេសាទសមុទ្រឲ្យបានជាប្រចាំដើម្បីឲ្យផែនការថែរក្សាការពារត្រីកំងឬត្រីផ្លាធូររប
ជាច្រើនឆ្នាំកន្លងមកហើយយើងឃើញថាឧបករណ៍នេសាទដែលមានលក្ខណៈធ្វើឧស្សាហកម្មពាណិជ្ជកម្មនេះឃើញថាបំផ្លាញដល់ធនធានធម្មជាតិមច្ឆាជាតិជាពិសេសឧបករណ៍ខ្លះហ្នឹងបានចូលមកនេសាទនៅតំបន់ទឹករាក់ធ្វើឲ្យខូចខាតនៅជីជម្រកសម្រាប់បន្តពូជត្រីហើយនឹងកន្លែងដែលនេសាទលក្ខណៈគ្រួសារហ្នឹងធ្វើឲ្យប៉ះពាល់ដល់បងប្អូនយើងដែលនេសាទចិញ្ចឹមជីវិតប្រចាំថ្ងៃទៀតផងបាទ ในขั้นรัฐบาลจุลภาคมปงซ้อมลุกเน้นจำรานบ้านในดังท่าแขกจวบชนีสมดมวยนี้เมียนเนี่ยประกอบระบอบในศาสตร์สมดเมียนจำนวนเชียงมือเมินปรามปอนกรุษาเมียนเนี่ยในศาสตร์สำหรับจำนวนเชียงใบเมินปรามรอยเนี่ยลูกไอ้ดังท่าพอสมดตู้เต้าได้เนี่ยในศาสตร์ตัวบานเชียประจำไงสำหรับเมียนจำนวนเชียงมือรอยตาวนขนมมือไงมือไงขยมได้ในยุทธเชียอาซีเซไรแขกตรีเซียนุบ้านลุนในเนียนจิติเมตรัยมนุษย์จัดบุญรอยเนี่ยบ้านปลอาหาขนม ขนมแขกปีบเซนคเนียกาปีไทยสกติดับใบไข่แมกกาในไข่ปูซัดเมียนประจีบรอดนังซาซานุซเชียงใบไรเนี่ยปลบายนังจำในอาหารปุ๊กเกกมปงสมราบเชียบาลส่งครัวบรรทอนเนื้อมันตีแปดบังไอขนมแขกนี่อภิบาลไข่ปูซัดลูกมาอุทนนั้นบานปะได้ไซด์มันปรับปีจำนวนประกอบในจำนวนจนรองครัว ปนตายกษัตริย์ครองสรกมุ้ยบานจบสายท้าอย่างหอยนะเมียนมนุษย์เชียงใบรอยเนี่ยรวมแต่งสัสลาปธรรมศักษาบัดรมดวลคมพเจรงสรกพนมกระวานบานปลจำในอาหารหนึ่งใบนี่ปอนกบาลคมพเจรงลูกมีเมินบานปรับอาซิสไรตามตูรสัตว์ท้ากะรันในปลใบนี่คือได้ซาแต่ปลรอดหนึ่งสัสานุสะหนึ่งคมพเจรงบานตัวตูเตียนใบประมาณปีร้อยประอับได้เนื้อเซซอลปีซันในบาดกันเนี่ยปะประจีจวนกัมพูเชียในสรกสำราง
ปัจจุบันในปีแคดซิมเรียบไอ้นอกเวงก็มีการในปลอาหารนี่การล้างผ่องได้ ประชีพปรวัตจำนวน33ปีเนี่ยในคมโกรยโกสกรลังแคดซิมเรียบบานปลนมบรรจกขนมจำนำเนี่ยแต่ง33ปีเนี่ยนู้มีนเขมรจำนวนมาเพย์ปรำใบเนี่ยอัญญาทอแคดซิมเรียบไอ้ดังท้าจนรองครัวกลมปุ้งสำระเนินมันโดนสกปรกหายการในปลนี้ปมเนี่ยรองครัวรอโหดดอลบัดบ้องชีวิตนู่นเลยลุนเนียงจิตเมตรัยกาลปีทั้งไงตีดับมวยแค่แม่กระ อาซิสไรบานไซถักกัมพูชีบานบัดบองปรีเชอร์เจียงมวยเลียนบุญแซนไฮตาขนมเวชนามเวชนำจับตังปีชนำปีปอนมวยดอลชนำปีปอนดับบุญยังขยมโซมกายดมเรือปอดมเนียนนิทายุงตามการศึกษาสายเชียร์ระบบสกอลเวชไลเมริแลนด์หนึ่งเวชสถานทนเทียนปีพบโลกไอดังท่าระยะเปลี่ยนเจียงดับชนำจนล็อกปีชนำปีปอนมวยดอลชนำปีปอนดับบุญ กัมพูชีบันบัดบองเปรเชอร์อ๋อเจียงมวยเลียนบุญแซนไฮตาส้มออกุลเลยในเนียงจิตติเมตรัยเลยในเนียงอาจสำหรับการสายตัวในกัมพูชีสายระบบวิทยุอาซิสไรในเลือประปอนอินเทอร์เน็ตตามอาศัยฐาน rfa.org/khmer ในเลือกเกี่ยวกับตุ่มปอนนี้ ลุนเนียงอาจเคยประอบมวยในขังสดามใดในตุ่มปอดมีนจำลองเชิงท้าสดับกาบสายตอลสมลุนเนียงจัดประอบเปียท่าสดับกาบสายตอลนี้ดำใบสดับกาบสายตอลระบายยิงขยมดำนาคเนียงหนึ่งเปลือกกับปงสายเจงปีรัตนีวอชิงตันคือพระปีมองปรามกันละดำมองประมวยกันละหนึ่งเปลือกยุบปีมองปรามปีกันละดำมองประมัยกันละมองในกัมพูชีบาดเจ็บในเปลือกเสงลุนเนียงหนึ่งอาจลือกาบสายเจียพิซซ่าดอตัย ลุนเนียงก่อนหน้าแต่อาจสำหรับการพิธีได้บานสายรุ่ยแต่หายโดยจัดประอบมวยในขังช่วยตุ่มปอกรามจำลองจึงท้าสำเร็จบัตรลุนเนี่ยสำหรับจิตติเมตรัยลุนเนียงเติบบานสำหรับปอดมีนประจำทั้งไงระบบวิทยุอาซิสไรได้รีบจอมจูนในเชียงบาดมูนเรดปีรัตนีวอชิงตันจีบันต่อตอนนี้สมัญเจริญลุนเนียงรองจำสำหรับสกเดรีกาเซิงเตียดในการพิธีสายระบบยื่นเนี่ยเติบบันเต็กเตียดนี่ บ่าโลนเนียงกัญญาในสนับจิตติมิตรัยนกน้องกาบซายชีบรรทออตุติดนี้ยังเชื่อมเมียนสกเรียกาปุสตาสไดอัมปีบรรทัยสราวเชียวพนายสไรเพียบซาปอร์เมียนอาหางท้าการีบจำจูบเนี่ยกษัตริย์บอลลุคนแซนกู้จะชาละข่าวขณะปะสังกูจีดขาดมันโดนกรีโรคเฮินจนจีดเวียดนามเมียนชมุกน้องบัญชีโจชมุบอชนาดดับบง องค์การใจกาอาหางท้าดำเนินการโจชมูบอชนาทหนึ่งประปอนคอมพิวเตอร์เตร้าบานอนุวัตยางระลุนนิติยุบจนประดาเลือกระทรวงอบรมกรงบังการจำนวนอาหารอุปกรณ์เอาในสัตว์จัดดอลประบายบอลเนี่ยขนมชามศักษาปีปอนดอลประปีปีปอนดอลประบายหายในจงกรอนในการมิธีกู้จีปอร์มิทเหมือนจับสมัญเจริญลงในเนียงสนับกาบสายระบายยังชมเชียบันต่อทิศได้ไม่ไตร ในเรกาพฤษบาทบาทโลนในยังจิตติเมตรัยยกทั้งไงเศร้านี่โลกในโยรัฐมันตรายหงสายนั่งปีซาฮารวมคณีจีตรงตรีทมมุ้ยได้มันทลอบมิ้นจีมวยเนี่ยซาปอร์เมียนเชียงมวยปอนเนี่ยก็ปัญตายเนี่ยซาปอร์เมียนมวยจำนวนได้อัดเลือกเจอรัฐาปีบาลมันเต้าบ้านอันเจออาโจรุมเต้กล่าวมหาพอลท้ามันบ้านสนาสมนั่งหาพอลเซมเซนเตียด มันตรีสาวเชียวพนายสไรเพียบซาปอร์มิ้นจัดตกตังเวอร์นิท้าเจียชาละครกรอนตายบ่มพรพเนจซาธิรณะมาเตะใต้ปนนอปีรอเทนีวอชิงตันลูกมูนาริสเรียกาขนงจำนำเนี่ยซาปอร์ดามิ้นเจียมวยปอนเนี่ยนู้กระทรวงปอร์ดามิ้นเหมือนบานไฮเนี่ยซาปอร์ดามิ้นหมกปีวิทยุสำเร็จสารอดำเร็จ VOA แคมระพิษาวิทยุสำเร็จประชีตปไตยวีโอดีหนังอาซีสไรนุตี แนวโน้มเปียกระทรวงปอดเมียนลกอกกำเซงเลือกลางท้าการมันหายดำนางสถาบันแต่งนี้โดยซากระทรวงอันเชื่องแต่ซาปอดเมียนในขนมสกปนเนาะเชื่อมจองจูนสาระแบบซาปอดเมียนค่ะหากาจูบนี่หรืออาเงียนที่ปูแบบนี้แบบหน่วยจังจะหายกระทรวงตกเอาการนี่เอาคนตายซาปอดเมียนหรือก็องค์การปอดเมียนแต่รู้ก่อโจทย์แต่คนไอ้จังตัว นั่นจะตามเรื่องตะกอดประชันจีกอดกระทากาจูบนั่งวีมันเรียนอาถรรพ์ย่อยสระกอดจังสู้ปอดเมียนก็มันอ้างเชิงก็มาได้จำนายไอ้โลหอยวันนะประเทศสหปอนเนี่ยซาปอดเมียนกัมพูชี
នឹងជាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃលើកឡើងថាតំណាងសាពរដើមមានក្នុងស្រុកដែលត្រូវបានអញ្ជើញនោះទៀតសោតគឺសុទ្ធតែជាអ្នកសាពរដើមមានដែលមាននានាការទៅខាងរដ្ឋាភិបាលប៉ុន្តែយើងត្រូវទទួលស្គាល់ថាអ្នកសាសនានៅកម្ពុជាយើងមានពីរផ្នែក ទីមួយគឺអ្នកដែលស្របនឹងរាជរដ្ឋាភិបាលក្រុមកសែតឯករាជ្យគឺអត់មានទេនេះជាការច្បាស់ហើយយើងច្បាស់ថាខ្ញុំជឿថាការអញ្ជើញនេះគឺភាគច្រើនស្របទៅនឹងរាជរដ្ឋាភិបាលឆានជាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលលើកឡើងថាការដែលប្រមុខដឹកនាំរដ្ឋាភិបាលជួបជាមួយអ្នកកសែតដូចនេះគឺក្នុងគោលបំណងឲ្យមានភាពស្និទ្ធស្នាល ស្គាល់ចិត្តស្គាល់ថ្លើមគ្នារវាងថ្នាក់ដឹកនាំរាជរដ្ឋាភិបាលជាមួយនឹងអ្នកសារព័ត៌មានប៉ុន្តែមន្ត្រីស្រាវជ្រាវផ្នែកសេរីភាពសារព័ត៌មានអ្នកស្រីជេនីហ្វឺដុនហាមជានាយកផ្នែកស្រាវជ្រាវនៃអង្គការ Freedom in the World និង Freedom of the Press ដែលមានមូលដ្ឋាននៅរដ្ឋធានី Washington សហរដ្ឋអាមេរិកចាត់ទុកការអញ្ជើញតែអ្នកសារព័ត៌មានគ្រប់គ្រងដូច្នេះគឺជាឆាកល្ខោន គ្រាន់តែបំផន់ផ្នែកសាធារណមតិប៉ុណ្ណោះការធ្វើដូច្នេះគឺដើម្បីលួងទឹកចិត្តអ្នកសារព័ត៌មានគ្រប់គ្រងរដ្ឋាភិបាលឲ្យបន្តផ្សាយបិទបាំងទង្វើអាក្រក់របស់រដ្ឋាភិបាលអ្នកស្រីបន្តថាទង្វើនេះមិនជួយលើកស្ទួយឯករាជ្យភាពរបស់អ្នកសារព័ត៌មាននោះឡើយ ជាសាប៊ីសរ៉ាលីសអាឡីហ្គេសិនស៍អូវ៊ខរាប់ឈិនវ៉ាអ្វីដែលលោកខុនសែននិងគណៈបកកណ្ដាលកំពុងតែធ្វើនេះគឺគ្រាន់តែជាឆាកល្ខោនបំផន់មតិជាតិនិងអន្តរជាតិឲ្យយកច្រឡំថារដ្ឋាភិបាលពិតជាយកចិត្តទុកដាក់លើវិស័យព័ត៌មានតាមពិតគាត់ធ្វើនេះគឺជាការផ្ញើសារដល់សារព័ត៌មានដែលគ្រប់គ្រងឲ្យជួយផ្សាយបិទបាំងការចោទប្រកាន់នៃអំពើពុករលួយប៉ុណ្ណោះ លោកអ៊ូវីរៈប្រធានអង្គការវិទ្យាអនាគតយល់ថាការដែលប្រមុខដឹកនាំរដ្ឋាភិបាលមិនចង់ជួបតំណាងសារព័ត៌មានមួយចំនួនដូច្នេះដោយសារពួកគាត់មិនទាន់មានភាពកក់ក្តៅនៅក្នុងការជួបជាមួយអ្នករិះគន់ពួកគាត់ ការជួបជាមួយអ្នកណែនាំតែមិនមានអីការទេការជួបជាមួយអ្នកណែនាំតែមិនមានអីការទេការជួបរបស់នាយករដ្ឋមន្ត្រីជាមួយអ្នកសារព័ត៌មាននេះមានទម្រង់ស្រដៀងគ្នានឹងសន្និសីទប្រចាំឆ្នាំរបស់ប្រធានាធិបតីរបស់អាមេរិកសន្និសីទបែបនេះផ្ដល់ឱកាសឲ្យប្រមុខរដ្ឋថ្លែងសារអំពីគោលនយោបាយរបស់រដ្ឋាភិបាលនិងរាយការណ៍ជូនពលរដ្ឋម្ចាស់ឆ្នោត អំពីកិច្ចការដែលរដ្ឋាភិបាលបានធ្វើនិងបញ្ហាប្រឈមនានាដែលត្រូវដោះស្រាយនៅចំពោះមុខប្រធានាធិបតីឆ្លើយសំណួរអ្នកសារព័ត៌មានដែលចោទសួរជុំវិញបញ្ហាទូទៅនៅអាមេរិកការដែលប្រធានាធិបតីជួបអ្នកកសែតជាទ្រង់ទ្រាយធំបែបនេះគឺគេអញ្ជើញតំណាងសារព័ត៌មានមកពីគ្រប់មជ្ឈដ្ឋានប៉ុន្តែសមាជិកអ្នកចូលរួមនៅកម្ពុជាវិញបើតាមលោកខៀវកញ្ញរិទ្ធ រដ្ឋមន្ត្រីក្រសួងព័ត៌មានលោកបានសរសេរលើ Facebook របស់លោកថាក្រសួងអញ្ជើញអភិបាលរងខេត្តម្នាក់មន្ត្រីសាលាខេត្តម្នាក់និងមន្ត្រីមន្ទីរព័ត៌មានខេត្តម្នាក់ការអញ្ជើញបែបនេះលោកខៀវកញ្ញរិទ្ធមានប្រសាសន៍ថាក៏កើតមានការតវ៉ាពីសហសេវកជាអ្នកយកព័ត៌មានតាមខេត្តអ្នកសារព័ត៌មានដូចជាស្ថាប័នវិទ្យុ RZ សេរីនិងសារព័ត៌មានមួយចំនួនទៀតដែលហ៊ានផ្សាយព័ត៌មានពិតអំពីបញ្ហានៅក្នុងសង្គមខ្មែរច្រើនតែត្រូវរងការរើសអើងគំរាមកំហែងនិងជេរប្រមាថពីមន្ត្រីរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់តែដៀលនិងប្រើពាក្យគំរោះគំរើយដាក់អ្នកសារព័ត៌មាននៅកណ្ដាលវងមហាជនប៉ុន្តែទោះជាមានឧបសគ្គយ៉ាងណានាយកអាស៊ីសេរីជាភាសាខ្មែរលោកសំពូលីបញ្ជាក់ថាស្ថាប័នសារព័ត៌មានមួយនេះ នៅតែរក្សាជំហរដដែលគឺនៅតែបន្តធ្វើជាសំឡេងសម្រាប់អ្នកដែលគ្មានសំឡេងហើយលោកនៅតែអះអាងថាអាស៊ីសេរីនៅតែបន្តពុះពៀផ្ដល់តែព័ត៌មានណាដែលពិតព្រោះនេះជាគោលការណ៍ឥតប្រែប្រួលរបស់អាស៊ីសេរីតាំងពីដើមរៀងមកអាស៊ីសេរីគឺជាស្ថាប័នព័ត៌មានមួយដែលឯករាជ្យអព្យាក្រឹតហើយមិនលំអៀង ទោះបីជាមានឧបសគ្គយ៉ាងណាក៏ដោយក៏យើងនៅតែបន្តការងារយើងជាស្ថាប័នឯករាជ្យតទៅមុខទៀតអានេះគឺជាអ្វីដែលយើងធ្លាប់ធ្វើកន្លងមកជាគោលការណ៍របស់យើងយើងនឹងបន្តធ្វើទៅមុខទៀតទោះបីជាមានឧបសគ្គយ៉ាងណាក៏ដោយប្រព័ន្ធផ្សព្វផ្សាយគឺជាបេះដូងនៃយុទ្ធនាការរកសម្លេងឆ្នោតរបស់អ្នកនយោបាយ
ធៀបសំដល់សំខាន់មួយដែលមិនអាចខ្វះបានដើម្បីធ្វើឲ្យការបោះឆ្នោតមួយប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌គឺការផ្ដល់ឱកាសឲ្យគណៈបកនយោបាយទាំងអស់មានលទ្ធភាពស្មើគ្នាក្នុងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយអង្គការ គណៈបកប្រជាជនកម្ពុជាអាចរក្សាអំណាចបានជាង30សិបឆ្នាំមកនេះក៏ដោយសារតែការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយទាំងរបស់រដ្ឋនិងឯកជនស្ទើរតែទាំងស្រុងតាមរបាយការណ៍ឆ្នាំ2016របស់អង្គការ Freedom House ស្ដីពីសេរីភាពសារព័ត៌មានប្រទេសកម្ពុជាមានកាសែត1ទស្សនាវដ្ដីមានប្រហែល20ស្ថានីយ៍ទូរទស្សន៍15និងស្ថានីយ៍វិទ្យុប្រហែល107ចិត្តសប្រាំកំពុងចរាចរ ប៉ុន្តែបណ្ដាញព័ត៌មានទាំងនេះស្ថិតក្រោមការគ្រប់គ្រងឬរងឥទ្ធិពលពីគណៈបកប្រជាជនកម្ពុជាខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិក ក្រមមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តមណ្ឌលគិរីរកឃើញជនជាតិវៀតណាមចំនួន2ករណីដែលមានលិខិតសម្គាល់អត្តសញ្ញាណពលរដ្ឋខ្មែរហើយបានចុះឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតដំបូងដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបិទផ្សាយដើម្បីឲ្យមជ្ឈដ្ឋានពាក់ព័ន្ធប្តឹងតវ៉ាប្រសិនបើឃើញមានភាពមិនប្រក្រតីណាមួយសូមស្ដាប់សេចក្តីរាយការណ៍របស់លោករដ្ឋាភិបាលជំនួយរឿងនេះ ជនជាតិវៀតណាមដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតដំបូងដែលបិទផ្សាយដោយកោជបនៅខេត្តមណ្ឌលគិរីជាង20នាក់ត្រូវបានមន្ត្រីគណៈបកប្រឆាំងតវ៉ាសុំឲ្យអាជ្ញាធរមូលដ្ឋានលុបឈ្មោះពួកគេចេញពីបញ្ជីឈ្មោះប្រធានគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តមណ្ឌលគិរីលោកសូកេតបញ្ជាក់នៅថ្ងៃទី12ខែមករាថាជនជាតិវៀតណាមដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនេះត្រូវបានមន្ត្រីបកប្រចាំឃុំចំនួន2គឺ
ហើយបានចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នៅថ្ងៃទី4ខែមិថុនាខាងមុខនេះតាមសេចក្តីណែនាំយើងសោកស្ដាយដែលដោយសារយើងខ្ញុំច្បាស់ថាអត់ឲ្យមានជំនឿពតទេចុះឈ្មោះឥឡូវយើងរកឃើញអ្នកដែលកាន់អាសាញាតបានជាតិខ្មែរហ្នឹងប្រដឹងហើយបែរជាគាត់ថាដោះស្រាយអត់លុបឲ្យជួបជាប្រដឹងទៅដល់ណាដល់ទៅការរកឃើញជនជាតិវៀតណាមមានឈ្មោះក្នុងបញ្ជីបោះឆ្នោ
ដោយសារតែមានការប្រកាសរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី9ខែមករាដោយឡែកនគរបាលស្រែកខ្ទុំគណៈបកសង្គ្រោះជាតិមិនទាន់បានដាក់ពាក្យប្តឹងនោះទេប្រធានគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិស្រុកពេជ្រដាលោកផែនសំអល់ក៏សម្គាល់ថាក្រមប្រសាឃុំស្រែអំបុំបានបើកសវនាការ សម្រាប់សម្រួលរវាងភិក្ខីដើមម្ដងនិងចងចោតកាលពីថ្ងៃទី11ខែមករាក៏ប៉ុន្តែក្រមព្រះសាខុមបានសម្រេចបដិសេធម្ដងសុំលុបឈ្មោះជនជាតិវៀតណាមដោយស្មានថាជនជាតិវៀតណាមទាំងនោះមានលិខិតសម្គាល់សិទ្ធិបោះឆ្នោតលោកក៏សម្គាល់ទៀតថាការសួរដេញដោលផ្ទាល់មាត់រវាងភិក្ខីដើមចោតនិងចងចោតជនជាតិវៀតណាមនេះមិនបានបញ្ជាក់ជាក់លាក់ពីហេតុផលដែលនាំឲ្យពួកគេទទួលបានលិខិតសម្គាល់សិទ្ធិចុះឈ្មោះបោះឆ្នោតនោះទេក៏ប៉ុ
ខុំមិនបលិះអត់ឲ្យលោកអត់ឲ្យលោកទេបិឈួរទៅលើថាខុំអនុសិទ្ធិលោកអញ្ញាធរខុំស្រែអំបូមឯដឹងថាជនជាតិវៀតណាមមួយគ្រួសារបានផ្លាស់ទីលំនៅជាបន្តបន្ទាប់ពីខេត្តបាត់ដំបងបន្តមកខេត្តពោធិ៍សាត់មករស់នៅភូមិពូក្រូចកាលពីអំឡុងឆ្នាំ2005ពួកគេមានលិខិតអត្រានុកូលដ្ឋានសិភើគ្រួសារនិងអត្តសញ្ញាណប័ណ្ណពលរដ្ឋខ្មែរមេឃុំស្រែអំបូមលោកថុយមុនលឿនបញ្ជាក់ថាអញ្ញាធរខុំមិនមានសិទ្ធិលុបឈ្
ដែលបានចេញលិខិតបញ្ជាក់ថាបោះឆ្នោតថ្មីនេះបានទេពីព្រោះពួកគេបានបង្ហាញលិខិតសម្គាល់សិទ្ធិចុះឈ្មោះឆ្នោតត្រឹមត្រូវលោកបន្តថាបានចេញលិខិតទម្រង់ 2022នេះការចុះឈ្មោះនិងពិនិត្យឈ្មោះឆ្នោតមិនត្រឹមត្រូវឲ្យអាជ្ញាធរឃុំសើបអង្កេតស៊ីជម្រៅទៅលើបុគ្គលដែលបានចុះឈ្មោះហើយគេសង្ស័យថាជាជនបរទេសមកនោះទេប៉ុន្តែពេលមានទីប្តឹងគួរតែកោះហៅអ្នកទាំងពីរមកបញ្ជាក់ថាតើជនបរទេសទាំងនោះមានប្រើប្រាស់លិខិតសម្គាល់អត្តសញ្ញាណពលរដ្ឋខ្មែរស្របច្បាប់ឬយ៉ាងណាដើម្បីធ្វើរបាយការណ៍ក្នុងទម្រង់ 12 ប្រសិនភីគីដើមចោតប៉ណ្ដឹងចំទាស់ការសម្រេចរបស់ក្រមប្រសាខុំសង្កាត់ប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តមណ្ឌលគិរីលោកកឹនជៀនបញ្ជាក់ថាក្រមប្រសាខុំមានសិទ្ធិសម្រេចលើបណ្ដឹងនានាក្នុងអំឡុងពេលបិទផ្សាយបញ្ជីឈ្មោះបោះឆ្នោតដំបូង លោកថាប្រសិនភាគីណាមិនសុខចិត្តអាចបដិងទាស់ទៅកោះជបដើម្បីដោះស្រាយច្បាប់ឬមិនស្រាច់ច្បាប់មិនមានសិទ្ធិប្រើប្រាស់អត្តសញ្ញាណប័ណ្ណពលរដ្ឋខ្មែរបានឡើយលើកលែងជនអន្តរវេនោះបានបំពេញលក្ខខណ្ឌសុំចូលសញ្ជាតិតាមការកំណត់ក្នុងច្បាប់សញ្ជាតិដូច្នេះប្រសិនមានបណ្ដឹងតវ៉ាកោះជបអាចស្នើសុំមកក្រសួងហត្ថលេខាដើម្បីត្រួតពិនិត្យលក្ខណៈសម្បត្តិជនបរទេសដែលប្រើប្រាស់អត្តសញ្ញាណប័ណ្ណពលរដ្ឋខ្មែ
ក្នុងការបោះឆ្នោតការឆ្នោតដើម្បីពិនិត្យនឹងទៀតឧទាហរណ៍ថាបើគាត់ជាជនបរទេសតើតែគាត់មានបរិយាកាសណាមួយផ្ដល់សិទ្ធិឲ្យគាត់ទេកោជបបានបិទផ្សាយប្រកាសឲ្យប្រជាពលរដ្ឋដែលបានចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតចាប់ពីថ្ងៃទី3ដល់ថ្ងៃទី14ខែមករាដើម្បីពិនិត្យមើលបញ្ជីឈ្មោះដំបូងនិងប្តឹងតវ៉ាទៅក្រមប្រឹក្សាឃុំសង្កាត់ប្រសិនរកឃើញមានភាពមិនប្រក្រតីណាមួយ ក្នុងករណីក្រុមប្រឹក្សាឃុំសង្កាត់បដិសេធការប្តឹងតវ៉ាណាមួយភាគីដើមប្តឹងអាចប្តឹងជំទាស់សេចក្តីសម្រេចនោះទៅកោជបក្នុងរយៈពេល5ថ្ងៃបន្ទាប់ពីក្រុមប្រឹក្សាឃុំសង្កាត់ចេញលិខិតទម្រង់12/03ខ្ញុំរដ្ឋាវិសាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី លោកនាងជាទីមេត្រីអង្គការចៃការរបស់ជប៉ុនដែលផ្ដល់បច្ចេកទេសលើការបោះឆ្នោតរួមទាំងកោជបនៅតែហាងថាដំណើរការចុះឈ្មោះបោះឆ្នោតនិងប្រព័ន្ធកុំព្យូទ័រដែលប្រើប្រាស់ក្នុងដំណើរការនេះត្រូវបានអនុវត្តយ៉ាងរលូនការហាងបែបនេះស្របពេលដែលបញ្ជីបោះឆ្នោតថ្មីដែលដាក់ឲ្យដំណើរការដំបូងជួបបញ្ហាបច្ចេកទេសនិងបាត់ឈ្មោះពលរដ្ឋពីក្នុងបញ្ជីលោកប្រាជ្ញាវរាយការណ៍ព័ត៌មានជំនាញរឿងនេះ ឆ្លៃនឹងសំណួររបស់អាស៊ីសេរីតាមសាយអេឡិចត្រូនិករឺហៅថាអ៊ីមែលកាលពីថ្ងៃទី3ខែមករាតំណាងអង្គការចែកការប្រចាំកម្ពុជាអ្នកស្រីយុគុតូគូរ៉ាថ្លែងថាអង្គការចែកការយល់ថាដំណើរការនៃការផលិតបញ្ជីបោះឆ្នោតថ្មីបានកែសម្រួលនិងកែលម្អឡើងនិងដឹងថាដំណើរការចុះឈ្មោះបោះឆ្នោតរួមបញ្ចូលទាំងប្រព័ន្ធកុំព្យូទ័រត្រូវបានអនុវត្តយ៉ាងរលូនមិនខុសគ្នាប៉ុន្មានពីដំណើរអង្គការចែកការ แนะนำปีคณะกรรมการที่การจิตเรียบจำการบัญชีนัดหาวกัตถาโกโจบอลหลงพุทธิมีนประสาทดังใดท่าบัญชีชั่วโมงบัญชีนัดไม่มีหานิเพย์ติดดุจนะแต่ตัวอย่างนี้ลูกท่าไว้ได้จิการโปรยบารมีระบบโปรดหนึ่งเนี่ยแปะป้อนได้การเมื่อเลือกบัญชีชั่วโมงบัญชีนัดโกโจบอลหนึ่งเนี่ยแปะป้อนกำปองเทือดดับใบการลำอ้อบันไทม์โกโจบอลกับบานรบเคยในเนี่ยจะชั่วโมงมาจำนวนได้อัดเงินชั่วโมงบัญชีนะไอ้โกโจบอลกับบานเตรียมแหลกหน้ารวยจ่ายใบให้มังกา
ហើយបានចូលឈ្មោះអ្នកតែគាត់នោះទៅក្នុងបញ្ជីសិបឋានទៀតលោកហងពុទ្ធិឯងដឹងថាបញ្ហាដែលកើតឡើងនេះបណ្ដាលមកពីកង្វះសមត្ថភាពមន្ត្រីចុះឈ្មោះបោះឆ្នោតនិងការមិនផ្ទៀងផ្ទាត់ទិន្នន័យនៅក្នុងកុំព្យូទ័រប៉ុន្តែលោកថាមកទល់ពេលនេះក៏ចុះបោះបានពង្រឹងសមត្ថភាពមន្ត្រីបានច្រើន លោកថាចាប់តាំងពីការចុះផ្សាយបញ្ជីចុះឈ្មោះបោះឆ្នោតថ្មីដែលជាបញ្ជីដំបូងរបស់កោជបអាជ្ញាធរមូលដ្ឋានបានទទួលបណ្ដឹងជាង600ករណីទូទាំងប្រទេសក្រៅពីនេះលោកថាមានករណីពលរដ្ឋបាត់ឈ្មោះពីបញ្ជីឈ្មោះជាង100នាក់តែទោះយ៉ាងនេះក្តីបញ្ជីបោះឆ្នោតថ្មីរបស់កោជបដែលប្រតិបត្តិការតាមប្រព័ន្ធអេឡិចត្រូនិកទទួលបានចំនួនពីប្រទេសជប៉ុននិងអ្នកពាក់ព័ន្ធនោះនៅតែបង្កការព្រួយបារម្ភដល់ពលរដ្ឋ ខណៈបញ្ជីឈ្មោះនេះនៅតែកើតមានបញ្ហាបច្ចេកទេសនិងបាត់ឈ្មោះពលរដ្ឋពីបញ្ជីជាងនេះទៅទៀតក្នុងពេលដែលកោជបបិទផ្សាយបញ្ជីចុះឈ្មោះបោះឆ្នោតដំបូងគេហាក់ទំព័ររបស់កោជបត្រូវបានគេលួចចូលឬហៅថាហែកបង្កការរំខានដល់ការពិនិត្យឈ្មោះរបស់ពលរដ្ឋពលរដ្ឋនឹងគណៈបកប្រឆាំងរកឃើញថាភាពមិនប្រក្រតីនិងករណីបាត់ឈ្មោះនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតមានច្រើនជាងអ្វីដែលអ្នកនាំពាក្យកោជបបានលើកឡើងករណី
ដែលមានប្រជាពលរដ្ឋមួយចំនួន ចំណែកថាខ្លួនឯងមិនថាគេមិនប្រជាពលរដ្ឋមួយដែលរស់នៅលើសេសឬសានជ័យហ្នឹងទេមិនមានកូនខ្មែរទេយើងអត់មានឈ្មោះទៅបោះឆ្នោតទេអត់ដូចថាយើងអត់មានទេសោះចំណែកសមាជិកក្រុមប្រឹក្សាស្រុកមេមត់គណៈបក្សសង្គ្រោះជាតិលោកគង់សំអាតរកឃើញថាក្នុងចំណោមឃុំចំនួន14នៅក្នុងស្រុកមេមត់គឺមានឃុំចំនួន8ដែលមានករណីបាត់ឈ្មោះនេះលោកថាសរុបចំនួនពលរដ្ឋដែលបាត់ឈ្មោះគឺទាំង8ឃុំមានជាង500នាក់ កោចបោះតរយៈពេលដល់ថ្ងៃគឺពីថ្ងៃទី3ដល់ថ្ងៃទី14ខែមករាឆ្នាំ2017ដែលជាការបិទផ្សាយបញ្ជីឈ្មោះបោះឆ្នោតដំបូងហើយរយៈពេលនេះកោចបោះផ្ដល់ឱកាសឲ្យពលរដ្ឋឬអ្នកនយោបាយប្តឹងទៅកោចបោះឬប្តឹងទៅអាជ្ញាធរក្នុងករណីបាត់ឈ្មោះខុសឈ្មោះឬមានបញ្ហាផ្សេងៗជាដើមទាក់ទងករណីនេះតំណាងអង្គការចែកការប្រចាំកម្ពុជាអ្នកស្រីយុគុតូគូរ៉ាឆ្លើយតបសំណួរអាស៊ីសេរីថាអង្គការចែកការក៏យល់នឹងដឹងថា ពាក្យបណ្ដឹងស្ដីពីបញ្ជីឈ្មោះបោះឆ្នោតដំបូងអាចត្រូវដាក់បណ្ដឹងទៅអាជ្ញាធរមូលដ្ឋាននិងកោចបោនិងដោះស្រាយពាក្យបណ្ដឹងទាំងនោះតាមការគួរអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាលោកគូម៉ាម៉ារូយូជីថ្លែងក្នុងសិក្ខាសាលាមួយដែលកោចបោរៀបចំកាលពីថ្ងៃទី5ខែមករាថាប្រទេសជប៉ុនផ្ដល់ជំនួយដល់ស្ថាប័នបោះឆ្នោតតាមរយៈចែកការលើ3ផ្នែកសំខាន់ៗគឺការរៀបចំនៃការចុះឈ្មោះបោះឆ្នោតឡើងវិញដំណើ
ដោយសារតែការកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនឹងយុត្តិធម៌នៅកម្ពុជាហៅកាត់តែខុំផ្លូវលកលបញ្ញាថាលោកជឿទុកចិត្តលើបញ្ជីបោះឆ្នោតថ្មីបើធៀបទៅនឹងបញ្ជីបោះឆ្នោតចាស់ទោះយ៉ាងណាក៏ដោយលោកថាក្រុមការងាររបស់លោកនឹងសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតកំពុងធ្វើសវនកម្មលើបញ្ជីបោះឆ្នោតដោយប្រមូលព័ត៌មានពីប្រជាជននិងឈ្មោះមនុស្សពី 600 នាក់នឹងឈ្មោះមនុស្សពី 600 នាក់ពីបញ្ជីឈ្មោះបោះឆ្នោតយកមកផ្ទៀងផ្ទាត់នឹងបញ្ជីឈ្មោះបោះឆ្នោតថ្មីដែលកោចបោះបដាល់ឲ្យលោកថាលទ្ធផលនៃការធ្វើសវនកម្មនេះនឹងអាចដឹងនៅក្នុងអំឡុងខែកុម្ភៈព្រោះអ្វីដែលលោកបារម្ភនោះគឺបញ្ជីឈ្មោះបោះឆ្នោតនេះ មានពលរដ្ឋចុះឈ្មោះបានតិចបើធៀបទៅនឹងបញ្ជីឈ្មោះបោះឆ្នោតចាស់បញ្ជីបោះឆ្នោតដំបូងរបស់កោជបបង្ហាញថាមានពលរដ្ឋជាង 7,831 កណ្ដាសញ្ញា 40% នៃអ្នកមានសិទ្ធិបោះឆ្នោតសរុបជាង 6,600នាក់កោជបនឹងបិទផ្សាយបញ្ជីឈ្មោះបោះឆ្នោតជាផ្លូវការក្រោយពីបានដោះស្រាយពាក្យមិនដឹងនៅថ្ងៃទី12ខែកុម្ភៈខាងមុខខ្ញុំប្រជាវ៉ាស៊ីសេរីភ្នំពេញ នាទីយុវជននិងសង្គមបាទលោកអ្នកនាងជាទីមេត្រីក្រសួងអប់រំយុវជននិងកីឡាក្រុងបង្កើនចំនួនអាហារូបករណ៍ច្រើនពាន់កន្លែងបន្ថែមទៀតដល់សិស្សជាប់បាក់ឌុបឆ្នាំសិក្សាពី 2012 និង 2018 ខាងមុខ
ការបង្កើនចំនួននេះគឺដើម្បីផ្តល់ឱកាសឲ្យសិស្សដែលប្រឡងជាប់បាក់ឌុបអាចចូលរៀនកម្រិតឧត្តមសិក្សាបានកាន់តែច្រើន អ្នកជំនាញខាងការអភិវឌ្ឍសង្គមសាទរចំពោះគម្រោងការនេះប៉ុន្តែថាក្រសួងគួរតែបង្កើតឲ្យមានកម្មវិធីប្រាក់កម្ចីរបស់រដ្ឋបន្ថែមទៀតដើម្បីផ្តល់ឱកាសស្មើភាពគ្នាដល់និស្សិតណាដែលចង់បន្តការសិក្សាលោកយ៉ងចន្ទរារាយការណ៍ព័ត៌មាននេះ មន្ត្រីនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករូសលីនបញ្ជាក់ប្រាប់អាស៊ីសេរីថាក្រសួងគ្រងនឹងបង្កើនចំនួនអាហារូបករណ៍និស្សិតពីជិត 5000 នាក់ក្នុងឆ្នាំសិក្សា 2006-2007 ដល់ជិត 8000 នាក់ក្នុងឆ្នាំសិក្សា 2007-2008 ខាងមុខលោកថ្លែងថាការបង្កើនចំនួនអាហារូបករណ៍ពីមួយឆ្នាំទៅមួយឆ្នាំនេះគឺជាបញ្ហាអាទិភាពរបស់ក្រសួងដើម្បីឆ្លើយតបនឹងកំណើនសិស្សនិងកង្វះលទ្ធភាពបន្តការសិក្សារបស់សិស្សលោករូសលីនបន្តថ
ដែលសិស្សនិស្សិតអាចទទួលបានរួមមានអាហារូបករណ៍ផ្តល់ដោយថ្នាក់ដឹកនាំរដ្ឋាភិបាលអាហារូបករណ៍គ្រឹះស្ថានសិក្សានិងអាហារូបករណ៍ពីវិស័យឯកជនជាដើមទោះបីជាយ៉ាងណាលោករស់សលីនបញ្ជាក់ថាក្រសួងមិនទាន់អាចអនុវត្តគម្រោងផ្តល់ប្រាក់កម្ចីសម្រាប់និស្សិតបាននៅឡើយដោយសារកិច្ចការងារនេះទាមទារឲ្យមានការសិក្សាច្បាស់លាស់អំពីនីតិវិធីច្បាប់បច្ចេកទេសនិងការគ្រប់គ្រងហានិភ័យ ការគ្រប់គ្រងការរៀនរបស់សិស្សនិស្សិតយ៉ាងនេះដែរពីតែជាញ្ញាបត្រឋានៈអ្នកទួលអ្នកគ្រប់គ្រងឋានិភ័យកើតឡើងនៅចន្លោះពីសិក្សាឋានិភ័យពីស្រងត្រឡប់ពីគាត់ចប់ហើយធ្វើការហើយកិច្ចសន្យាផ្សេងៗនេះពាក់ព័ន្ធនឹងទឹកភាពនៃការគ្រប់គ្រងឋានិភ័យផងនិងទឹកភាពស្ថាប័នផងដូច្នេះជាទឹកភាពមួយទៀតដែលទីទាមានការសិក្សាដោះឡមួយអ្នកនាំពាក្យក្រសួងអប់រំរូបនេះបញ្ជាក់ថាការពង្រឹងគុណភាពនៃអភិបាលកិច្ច ការអភិវឌ្ឍកម្មវិធីសិក្សាការស្រាវជ្រាវការបង្កើនគុណភាពនៃការបង្រៀនការសិក្សាផ្តោតលើមុខវិជ្ជាវិទ្យាសាស្ត្រគឺជាបញ្ហាអាទិភាពសំខាន់ដែលក្រសួងកំពុងអនុវត្តដែលឡែកអាទិភាពផ្សេងៗទៀតដូចជាគម្រោងផ្តល់ប្រាក់កម្ចីសម្រាប់និស្សិតជាដើមមន្ត្រីជំនាញកំពុងសិក្សានិងវិភាគឲ្យបានល្អិតល្អន់មុននឹងដាក់ចេញជាវិធានការណាមួយជាក់លាក់តេតងរឿងនេះ អ្នកស្រាវជ្រាវខាងការអភិវឌ្ឍសង្គមបណ្ឌិតមីនីគាំទ្រចំពោះគម្រោងបន្ថែមចំនួនអាហារូបករណ៍សម្រាប់សិស្សដែលបញ្ចប់ថ្នាក់វិទ្យាល័យលោកថាការផ្តល់អាហារូបករណ៍ដល់សិស្សដែលរៀនពូកែនិងសិស្សក្រីក្រដែលគ្មានក្នុងការសិក្សាគឺជាការលើកទឹកចិត្តឲ្យពួកគេខំរៀនបន្ថែមទៀតទន្ទឹមនឹងនេះបណ្ឌិតមីនីយល់ឃើញថាក្រសួងអប់រំគួរតែគិតគូរអំពីគម្រោងផ្តល់ប្រាក់កម្ចីសម្រាប់និស្សិត ហើយរញគម្រងនេះអាចជាផ្លូវការដើម្បីកាត់បន្ថយគម្លាតនៃការសិក្សារវាងកូនអ្នកមាននិងកូនអ្នកក្រលោកថាសប្តាហ៍ថ្ងៃនេះកូនអ្នកមានមានលទ្ធភាពបន្តការសិក្សាថ្នាក់មហាវិទ្យាល័យដែលមានតម្លៃថ្លៃនិងល្អល្អផ្ទុយពីកូនអ្នកក្រដែលបន្តការសិក្សានៅតាមសាលាដែលមិនសូវមានគុណភាព ศาสนาชาติได้มันอาเต่าไปยินแต่สักกูบ้านอันนี้คือว่าการจะไปใจมีใครจะไปใจมีการประเทียบเป็นสัมใจอันมีการพระหรือมวยก็รอการศึกษาอันที่อาหารุปกรณ์ฟรีแต่หมดแล้วเรื่องไอ้นี้ที่มีแต่เขาเนี่ยมีแต่อาจจะเรียนมาแต่ครูหรืออาจจะเนี่ยครอนี่กลายใจกิจกรรมมาต่อกลายใจเชียร์นักมาเชียร์ที่จะช่วยอะไรกับเรียนนักเรียนแต่ก็การศึกษาให้จานชามไปหมดเรียนเนี่ยแต่นอนแต่เต้นเนี่ยตุ๊กตาหมดเต้นที่สุดแต่เนี่ยเรียนจริง ទោះជាបែបនេះក្តីអ្នកស្រាវជ្រាវរូបនេះថ្លែងថាដើម្បីឲ្យគម្រោងប្រាក់កម្ចីនេះជោគជ័យរដ្ឋត្រូវបង្កើតឲ្យមានជាប្រព័ន្ធគ្រប់គ្រងធនធានមនុស្សមួយដែលអាចជឿទុកចិត្តបានថាធនធានមនុស្សទាំងនោះនឹងសងបំណុលដែលខ្ចីពីរដ្ឋទាំងប៉ុន្មានត្រឡប់មកវិញ ជាពិសេសរដ្ឋត្រូវរៀបចំឱ្យមានបរិយាកាសការងារសម្បូរបែបនិងទទួលបានវិវត្តសមរម្យសម្រាប់និស្សិតដែលបញ្ចប់ការសិក្សាដើម្បីឱ្យពួកគេមានលទ្ធភាពសងត្រឡប់មករដ្ឋវិញគ្រឹះស្ថានឧត្តមសិក្សានៅកម្ពុជាទាំងរដ្ឋនិងឯកជនមានប្រមាណ160ភីគ្រឹះស្ថាននិស្សិតដែលកំពុងសិក្សាថ្នាក់បរិញ្ញាបត្របរិញ្ញាបត្ររងអនុបណ្ឌិតនិងថ្នាក់បណ្ឌិតក្នុងឆ្នាំសិក្សា2015-2016នេះមានចំនួនជាង200,000នាក់ការអប់រំកម្រិតឧត្តមសិក្ស
ការបង្រៀនរបស់រដ្ឋាភិបាលរមែងចូលអន្តរាគមន៍បន្ធូរបន្ធយការចំណាយរបស់និស្សិតតាមរយៈការផ្តល់ជំនួយឬអាហារូបករណ៍ឬក៏ចេញថ្លៃសាលាសម្រាប់និស្សិតតែម្ដងហើយមានប្រទេសខ្លះទៀតអនុវត្តកម្មវិធីប្រាក់កម្ចីសម្រាប់និស្សិតឬហៅថា Student Loan កម្មវិធីប្រាក់កម្ចីសម្រាប់និស្សិតគឺជាទម្រង់នៃជំនួយហិរញ្ញវត្ថុរបស់រដ្ឋដែលនិស្សិតខ្ចីពីរដ្ឋសម្រាប់បន្តការសិក្សានៅថ្នាក់មហាវិទ្យាល័យ ផ្ទុយពីកម្មវិធីអាហារូបករណ៍ដែលនិស្សិតទទួលបានការសិក្សាដោយឥតបង់ថ្លៃ កម្មវិធីប្រាក់កម្ចីនេះ
tiêm tì ao nì sát trời xong rọt vĩnh, nếu bên phụ kê bình chọc ca sọc xá, hơi miên ca nghị thư. Nếu giả hạ rọt Amerik, cám vị thi cầm cháy nít đa tuôn nè tì giang xâm khăn, vì bố nì sát bảo mạng học sập hệ rối khăn một chân nắm, bà ảnh nè tiền nít, đâm bây dụng một tốp tốt nâng ca chùm nái nè thân ảo đòm sọc xá. Mình trái cử xuống ọp rùm dù vị chôn nâng cây lá, thọ lọc bàn bình chạy cao bị đàm chân nắm bị bọn đọc rùm mùi thà. Cử xuống bàn lực dục cùng rùm bạc cầm chay nì sật ní, tới bị phía xa chỉ mùi thuần nề kì ai kê chôn, nâng bàn đạ bình chôn khăn ông phai nà ca dột xa vì xay ọp rùm, có bàn tay mùi chân nắm mục ní, cùng rùm ní mình toàn mên ca vì vọt ở vấy chụp lời ca nơi lời. Khiêm dòng chăn đá rá, Azizirei Phnom Penh. ແນະຍົກປໍລະມຽນວິຊູອາຊີສະໄຣກໍລົບວິຊີຈະວະຂອບຊຸນປະຊັນມາລົກນັນຍັງສົງໄສເລຈຸນນາມະເນຍແດລອ້າງອ້າງຖ້າຈະແນະຍົກປໍລະມຽນຂອງວິຊູອາຊີສະໄຣລົກນັນຍັງອາດສົມພິນິດເມືອບັນສໍາກໍຄູນຂອງປົກກອດແດລປດອລຈຸນໂດຍວິຊູອາຊີສະໄຣຫຼືໂທລະສັບຂອງການເລກ 082-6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 -
មេដឹកនាំគណៈបកប្រឆាំងឲ្យដឹងថាមេធាវីរបស់ខ្លួនដែលជាជនជាតិអាមេរិកកាំងប្រាប់ថាតឡាការសហរដ្ឋអាមេរិកនៅកាលីហ្វ័រញ៉ាកំពុងតែដំណើរការក្នុងសំណុំរឿងលោកបណ្ឌិតកែមលីលោកសំរងស៊ីបានដាក់ពាក្យប្តឹងនេះកាលពីខែធ្នូឆ្នាំ2016ដោយស្នើសុំឲ្យតឡាការអាមេរិកបង្គាប់ទៅក្រុមហ៊ុន ដែលថតបានពីសកម្មភាពបាញ់ប្រហារលោកបណ្ឌិតកែមលីនៅក្នុងហាងស្តាម៉ាតមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តកំពង់ធំអះអាងថាពួកគេសម្រេចបញ្ជូនពាក្យបណ្ដឹងជំវិញករណីស្នើឲ្យលុបឈ្មោះជនបរទេសពីបញ្ជីឈ្មោះបោះឆ្នោតទៅកោចបតាមរយៈមេធាវីរបស់ខ្លួនបន្តទៀតការសម្រេចនេះបន្ទាប់ពីអាជ្ញាធរឃុំមួយចំនួននៅខេត្តកំពង់ធំបានច្រានចោលពាក្យបណ្ដឹងរបស់មន្ត្រីគណៈបកប្រឆាំងដោយរក្សាទុកឈ្មោះជនបរទេសឲ្យន
ដែលជាប់ចោទថាបានបើកឡានបុកប៉លីសនៅប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅពេលនេះត្រូវបានតឡាការសម្រេចដោះលែងឲ្យនៅក្រៅឃុំហើយកាលពីរសៀលម្សិលមិញនេះ រដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទប្រកាសដល់ប្រជានេសាទសមុទ្រឲ្យផ្អាកធ្វើរបរនេសាទត្រីកម្ងឬត្រីផ្លាធូររយៈពេល2ខែកន្លះដើម្បីទុកឱកាសឲ្យត្រីប្រភេទនេះពងកូនបន្តពូជក្នុងដែនសមុទ្រកម្ពុជានារដូវបិទនេសាទឆ្នាំនេះអ្នកឃ្លាំមើលសង្គមគ្រប់គ្រងចំណាត់ការនេះឲ្យស្នើឲ្យអ្នកនេសាទសមុទ្រដែលប្រើឧបករណ៍នេសាទធំៗត្រូវចូលរួមអនុវត្តខ្លឹមសារនេះឲ្យបានទាំងអស់គ្នាប្រយោជន៍
ទទួលបានពលអាហារក្នុងខេត្ត 2 ផ្សេងគ្នាកាលពីថ្ងៃសុក្រទី 13 ខែមករានៅខេត្តពោធិ៍សាត់មានប្រជាពលរដ្ឋនិងសិស្សានុសិស្សជាង 300 នាក់
ពួកគេកំពុងសម្រាកព្យាបាលសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកក្នុងខេត្តនេះអភិបាលខេត្តពោធិ៍សាត់លោកម៉ៅធនិនបានបដិសេធមិនប្រាប់ពីចំនួនពិតប្រាកដនៃចំនួនជនរងគ្រោះប៉ុន្តែកាសែតក្នុងស្រុកមួយបានចុះផ្សាយថាយ៉ាងហោចណាស់មានមនុស្សជាង 300 នាក់រួមទាំងសិស្សសាលាបឋមសិក្សាបាត់រំដួលឃុំផ្ទះរងស្រុកភ្នំក្រវាញ់បានពលចំណីអាហារនិងបាយ នេះប៉ុស្តិ៍នគរបាលឃុំផ្ទះរុងលោកមាសមឿនបានប្រាប់អាស៊ីសេរីតាមទូរសាពថាករណីពលបាយនេះគឺដោយសារតែពលរដ្ឋនិងសិស្សានុសិស្សនៅឃុំផ្ទះរុងបានទទួលទានបាយប្រមាណ200ប្រអប់ដែលនៅសេសសល់ពីសន្និបាតគណៈប្រជាជនកម្ពុជានៅស្រុកសំរោងបាទចំណែកពីខេត្តសៀមរាបឯណោះវិញក៏មានករណីពលអាហារនេះកើតឡើងផងដែរ ប្រជាពលរដ្ឋចំនួន37នាក់នៅឃុំក្រូចកោស្រុកក្រឡាញ់ខេត្តសៀមរាបបានពលនំបញ្ចុកក្នុងចំណោមអ្នកទាំង37នាក់នោះមានក្មេងចំនួន20ប្រាំបីនាក់អាជ្ញាធរខេត្តសៀមរាបឲ្យដឹងថាជនរងគ្រោះកំពុងសម្រាកនៅមណ្ឌលសុខភាពហើយករណីពលនេះពុំមានអ្នករងគ្រោះរហូតដល់បាត់បង់ជីវិតនោះឡើយ លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់ត្រឹមតែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទហេងសកលខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា ជាអ៊ីស្រាអែលផ្សាយតាមរយៈរលកធារកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអ៊ីស្រាអែលតាមរយៈរលកធារកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធារកាសខ្លី 11750 kHz ស្មើនឹងកម្ពស់ 26m លោកអ្នកនាងក៏អាចស្ដាប់តាមការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែរ និងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅ វិទ្យុ Stinkhill FM 98.70 នៅខេត្តបាត់ដំបងនិង FM 88.30 នៅខេត្តបន្ទាយមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុកំពង់ចាម FM 99.70 MHz នៅខេត្តកំពង់ចាម ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 8 ដល់ម៉ោង 9 វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពត ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុស្រី FM 102 MHz នៅភ្នំពេញនៅខេត្តស្វាយរៀងកំពង់ចាមនិងនៅខេត្តកំពង់ធំដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះវិទ្យុសំបកឃ្មុំ FM 105 MHz ដែលនៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះវិទ្យុ FM 90 MHz នៅភ្នំពេញវិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុ ស្ទឹងសាន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុគរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះ ដល់ម៉ោង 7 កន្លះ និងពេលយប់ចាប់ពីម៉ោង 9 កន្លះ ដល់ម៉ោង 10 កន្លះ វិទ្យុ អង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាប ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer.video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍នឹងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា